គុណធម៌ដំបូងដៃបំផុតរបស់មនុស្សដែលមានការអប់រំសីលធម៌ខ្ពស់គឺការឈឺឆ្អាលអ្នកដទៃតែពេលណាបាត់ការឈឺឆ្អាលអ្នកដទៃហើយมันអាចនិយាយថាបុគ្គលនឹងមានសីលធម៌ខ្ពស់ទេតែប្រើពាក្យថាសង្ងំយករួចខ្លួនហើយគ្មានអីដែលនិយាយថាបុគ្គលនឹងមានការអប់រំសីលធម៌ខ្ពស់ទេការងើបឡើងដេញអំពើអាក្រក់ចេញពីសង្គមគឺជាគុណធម៌របស់បុគ្គលដែលមានការអប់រំសីលធម៌ខ្ពស់ការរត់ចោលទុកឲ្យអំពើអាក្រក់រីកដុះដាលក្នុងសង្គមគឺជាអសីលធម៌របស់មនុស្សឥឡូវយើងសង្កេតមើលចុះតើការអប់រំខុសឬបុគ្គលដែលគេចោទមកនឹងខុសការពិតលោកយាយលោកតាដែលគាត់សង្ងំសក់នៅក្នុងសង្គមហ្នឹងគាត់ពិតជាមានការអប់រំសីលធម៌ខ្ពស់ហ្នឹងតើគាត់រត់ចោលធម្មជាតិធម៌អាក្រក់ឲ្យរីកដុះដាលក្នុងសង្គមមិនព្រមងើបដេញចេញសួរថានឹងគឺជាអ្នកដែលមានការអប់រំសីលធម៌ខ្ពស់ហ្នឹងហើយពួកនិស្សិតបញ្ញវន្តដែលមានការអប់រំដែលមានការរៀនសូត្រផ្នែកបច្ចេកទេសខ្ពស់ហ្នឹងគាត់ចាត់ទុកលោកយាយលោកតាហ្នឹងជាអ្នកអប់រំជាអ្នកបានទទួលការអប់រំសីលធម៌ខ្ពស់ហ្នឹងពីព្រោះគុណធម៌មានន័យថាធម្មជាតិធម៌ល្អដែលដុះស្អិតនៅក្នុងចិត្តរបស់បុគ្គលដែលមានសីលធម៌ខ្ពស់ហ្នឹងគឺការជួយឈឺឆ្អាលអ្នកដទៃឲ្យអ្នកដទៃបានសេចក្តីសុខការដេញធម្មជាតិធម៌អាក្រក់ឲ្យចេញពីក្នុងសង្គមនេះគឺជាគុណធម៌ដែលដុះស្អិតជាប់នៅក្នុងសន្តាននៃបុគ្គលដែលមានការអប់រំសីលធម៌ខ្ពស់ហើយរឿងអីដែលលោកយាយលោកតាទាំងឡាយណាដែលគាត់សិក្សាពីពធច្រើនហើយគាត់សង្ងំសក់គាត់មិនព្រមងើបដេញភវៈធម៌អាក្រក់ឲ្យចេញពីសង្គមថាជាបុគ្គលដែលមានការអប់រំសីលធម៌ខ្ពស់វាអត់ត្រូវធំចំណុចហ្នឹងសួរថាតើយើងទៅប្រទូពុទ្ធសាសនាប្រធមដែលជាមេរៀននៃកិច្ចប្រតិបត្តិជីវិតឲ្យបានសេចក្តីសុខហ្នឹងថាមានចំណុចខ្សោយអប់រំមនុស្សឲ្យទន់ខ្សោយឲ្យងាយនឹងគេជិះជាន់ឬខ្លួនយើងមើលមិនសពជ្រុងជ្រោយអនុវត្តវាមិនត្រូវខ្ញុំមិនដឹងជាបានឧទាហរណ៍ណាឲ្យវាសមស្របជាជាងបទពិសោធន៍របស់ខ្ញុំផ្ទាល់ទេពីព្រោះថារឿងដែលមិនដឹងជានិយាយយ៉ាងម៉េចខ្លួនខ្ញុំផ្ទាល់អង្ការពីខ្ញុំចូលធ្វើនយោបាយដំបូងដែរខ្ញុំសម្ភាសតាមអាស៊ីសេរីស្រាប់ដឹងហើយថាខ្ញុំចេញពីសាលាច្បាប់មកឆ្នាំ97 98ហ្នឹងខ្ញុំចូលក្នុងគណៈបក្សសមាជិកហ្នឹងមិនទាន់មានកម្រិតនយោបាយអីទេគ្រាន់តែចង់រកអំណាចនិយាយទៅពីព្រោះចេញមកពីសាលាទៅមិនដឹងជារកការងារណាធ្វើឲ្យបានសមរម្យមានតតស៊ូក្នុងគណៈបក្សសមាជិកមិនទាន់ឃើញអំពើអយុត្តិធម៌ក្នុងសង្គមប្រហែលទេក៏ប៉ុន្តែឃើញគណៈបក្សហ្នឹងវាមានចន្លោះប្រហោងអាចឲ្យយើងធ្វើជាលោកធំបានប៉ុន្តែខ្ញុំមានធម៌ជាតិ2ដែលនៅក្នុងចិត្តខ្ញុំស្រាប់ទី1គឺត្រង់ម៉ែខ្ញុំអប់រំឲ្យត្រង់ទី2គឺជាការជួយជាឆ្អាលអ្នកដទៃតាំងពីការរៀននៅសាលាច្បាប់ខ្ញុំធ្វើប្រធានចំនួនខ្ញុំបាតកម្មច្រើនដងច្រើនសាមិនរឿងខ្ញុំទេរឿងគេអាមិនមែនរឿងខ្ញុំរឿងគេនឹងខ្ញុំឆ្លោះនៅក្នុងគណៈបក្សសមាជិកនឹងមិនមែនរឿងខ្ញុំទៀតរឿងគេទៀតខ្ញុំបានតំណាងរីហេតខ្ញុំមានខ្វល់អីប៉ុន្តែដល់ពេលឆ្លោះមួយគណៈបក្សសមាជិករឿងគេឬអយុត្តិធម៌ចំពោះអ្នកដទៃអាធម្មជាតិធម៌នឹងធ្វើឲ្យខ្ញុំចេះពិចារណាហ្មងដោះស្រាយបញ្ហាផ្លូវចិត្តរបស់ខ្ញុំពេលដែលខ្ញុំឃើញគេធ្វើបាបអ្នកដទៃធ្វើឲ្យខ្ញុំចេះពិចារណាហ្មងដោះស្រាយបញ្ហាផ្លូវចិត្តរបស់ខ្ញុំពេលដែលខ្ញុំឃើញគេធ្វើបាបអ្នកដទៃខ្ញុំពិចារណាយូរទៅអាធម្មជាតិនៃការពិចារណានឹងបានធ្លាក់ធរចូលទៅក្នុងចិត្តខ្ញុំថាគុណធម៌ទៅចោះធ្លាក់ចូលទៅក្នុងចិត្តខ្ញុំមិនដែលរត់ចោលសង្គមទេមិនដែលរត់ចោលអំពើអាក្រក់ទេប៉ុន្តែគ្រាន់តែវិធីទប់ទល់ជាមួយនឹងអំពើអាក្រក់តាមផ្លូវនៃព្រះធម៌នោះតាមផ្លូវនៃការអប់រំសីលធម៌ខ្ពស់នោះគឺវាមិនតែឆោងតែឆាងប៉ុន្តែរត់ចោលហើយណាប្រពុតប្រាប់រំគ្រូនៃយើងអត់ដែររត់ចោលបុគ្គលណាទេបុគ្គលណាដែលប្រពុតស្ទង់ដឹងតាមធម្មជាតិថាជាបុគ្គលដែលអាចប្រោះបានប្រពុតអត់ដែររត់ចោលទេមើលអង់គ្លីមៀមើលច្រើនណាស់ពាក្យថាប្រោះនេះមានន័យថាអប់រំឲ្យបានយល់ត្រូវទាញមកឲ្យផ្លូវយល់ត្រូវប្រពុតដែររត់ចោលពីថ្ងៃណាហើយសាវករបស់ប្រពុតនេះមានលោកសង្ឃជាអាច
មានលោកយាយលោកតាដែលត្រួតត្រងពុទ្ធសាសនាមានយាយជីលោកតាជីហ្នឹងគាត់ចេះតែសង្ងំសុខឲ្យគាត់ថាគាត់ធ្វើតាមផ្លូវពុទ្ធមានតែតាមផ្លូវពុទ្ធណាពុទ្ធដេញអំពើអាក្រក់ចេញពីក្នុងសង្គមប៉ុន្តែគ្រាន់តែវិធីដេញរបស់ពុទ្ធគឺពុទ្ធមិនមែនស្អប់មនុស្សទេពុទ្ធស្អប់ធម៌អាក្រក់អញ្ចឹងពុទ្ធបយល់យ៉ាងម៉េចឲ្យមនុស្សនោះយល់បានថាខ្លួនកំពុងតែធ្វើអាក្រក់ហើយគាត់លះធម៌អាក្រក់ចូលមកក្នុងសង្គមវិញហើយចោះដំណើររបស់លោកយាយលោកតាគាត់ធ្វើអញ្ចឹងនៅត្រង់ចំណុចនឹងខ្ញុំស្មានដោយខ្លួនឯងដឹងដែលខ្ញុំនិយាយមិញតាំងពីដំបូងដែរណាខ្ញុំនិយាយថាបុគ្គលដែលអាចសង្កេតពីបុគ្គលមួយមានសីលធម៌ឬអត់មានវាទាល់តែខ្លួននឹងធ្លាប់ពិសោធន៍មើលឆ្លោះជ្រៅទៅក្នុងចិត្តរបស់ខ្លួនដឹងសកម្មភាពដឹងភាពប្រតិកម្មរបស់ចិត្តរបស់ខ្លួនទើបដឹងភាពប្រតិកម្មរបស់ចិត្តអ្នកដទៃត្រង់ចំណុចនឹងខ្ញុំដឹងខ្ញុំដឹងថាបើសិនណាជាបុគ្គលនឹងបន្តគុណធម៌ឲ្យបានត្រឹមត្រូវនៅក្នុងចិត្តជាមនុស្សដែលចេះជួយជ្រោមជ្រែងអ្នកដទៃគ្មានអសកម្មទៅរួចទេពូខ្ញុំធ្លាប់ស្ទុំចិត្តខ្លួនខ្ញុំដឹងពេលដែលឃើញគេលំបាកជួនកាលកដាលជប់ម៉ោង1ម៉ោង2ទេមិនទាន់លក់ផងហ្នឹងពេលកន្លែងខ្លះខ្ញុំចង់ដេកដែរខ្ញុំចង់ឈប់គិតដែរពេលដែលខ្ញុំធ្វើទៅប្រទះនឹងឧបសគ្គច្រើនពេកដូចជាប្រជាពលរដ្ឋគាត់មិនសូវយល់ពីសន្តានចិត្តយើងគាត់យល់ថាអ្នកនយោបាយណាក៏ចង់បានអំណាចអីចឹងទៅវាប៉ះទៅកិច្ចផ្លូវចិត្តខ្ញុំចង់ឈប់ដែរក៏ប៉ុន្តែអាធម៌មួយចិត្តដែលបដោះចូលក្នុងចិត្តរួចហើយធ្វើអត់កើតឈឺឆ្អាលលោកយាយលោកតាគាត់ slow boat អីចឹងមែនប៉ុន្តែគាត់មិនបានបណ្ដោះធម៌មួយធៀបធម៌ល្អដែលនៅក្នុងចិត្តគឺធម៌ឈឺឆ្អាលនោះអញ្ចឹងបានខ្ញុំលើកអានឹងមកដាក់ជាគុណធម៌ដំបូងដៃគេបំផុតរបស់បុគ្គលដែលមានការអប់រំសីលធម៌ពូនោះពីព្រោះការអប់រំសីលធម៌គឺត្រូវសិក្សាទៅលើដំណើររបស់ធម្មជាតិមិនប្រពុតតាំងខ្លួនជាព្រះរួចឲ្យមកថាអ្នកកុំស្លាប់គេកុំធ្វើបាបគេកុំលួចគេមែនទេដោយសារប្រពុតពិចារណាអំពីដំណើររបស់ធម្មជាតិដល់ពេលអញ្ចឹងការអប់រំការព្រៀនប្រដៅមេរៀននៃកិច្ចប្រតិបត្តិជីវិតឲ្យបានស្អាតស្អំគឺដំណើរជីវិតរួមនៅស្របជាមួយធម្មជាតិ